សួស្តីអ្នកនរគ្នានេះជាវីដេអូដែលថតចេញពីកាមេរ៉ារបស់ MacBook Pro 2021 M1 Pro 14 ហើយខ្ញុំបានថតនៅក្នុងបន្ទប់ដែលពុំទាន់បានបើកភ្លើងទេនេះជាកម្រិតរូបភាព 1080 Full HD នេះជាវីដេអូដែលថតចេញពី MacBook Pro 14 inch ឆ្នាំ 2021 M1 Pro ដែលមានកម្រិតរូបភាពរបស់កាមេរ៉ានឹងគឺ 1080 Full HD ហើយវីដេអូនេះត្រូវបានថតនៅក្នុងបន្ទប់ដែលមានបើកភ្លើងមានពន្លឺគ្រប់គ្រាន់ Thank you.